ហើយនឹងកូនស្រីគាត់កម្មមនោវិជ្ជានៅក្នុងពេលថ្មីថ្មីនេះមានការតវ៉ាដ៏ច្រើនលើសលប់ព្រមទាំងការប្រឌិតព័ត៌មានចោទប្រកាន់ដល់កញ្ញាកម្មមនោវិជ្ជាចោទប្រកាន់ដល់លោកហុងលឹមមនុស្សទាំងពីរនាក់ហ្នឹងខ្ញុំស្គាល់មុខស្គាល់មាត់ធម្មតាដូចបងប្អូនអញ្ចឹងតែខ្ញុំសង្កេតមើលខ្ញុំលើកមកធ្វើចាប់អារម្មណ៍ដូចតទៅវាមិនបានជារឿងលោកហុងលឹមហើយនឹងកម្មនុវិជ្ជាហ្នឹងคล้ายទៅជាមេតិការឿងសំខាន់ម្ល៉េះណាមិនក៏កើតទៅជាមេតិការឿងសំខាន់រហូតដល់យកមកមូលបង្កាច់គ្នាដល់ប៉ុណ្ណឹងត្រង់នេះមានប្រភពពឹសពល2ប្រភពពឹសពលទី1គឺខាងគណៈបកប្រជាជនហ្នឹងមានចំណែកនៅក្នុងហ្នឹងដែរគឺបង្កើតអនាធិបតេយ្យឲ្យវាមានចំនួននឹងមកផ្នែកខាងគណៈបកប្រជាជនដែលធ្វើចូលរឿងហ្នឹងមកផ្នែកទៀតគឺកើតឡើងពីក្រុមប្រឆាំងខ្លួនឯងដែលក្រុមប្រឆាំងខ្លួនឯងហ្នឹងកំពុងតែវង្វេងនៅក្នុងភាពបរាជ័យកំពុងតែវង្វេងនៅក្នុងភាពបរាជ័យណាដូច្នេះហើយបានវាកើតរឿងយកមកតវ៉ាយកមកមូលប្រកាច់កញ្ញាកម្មនុវិជ្ជាហើយនឹងសម្ដីរបស់លោកហុងលឹមជាដើមនៅពេលថ្មីថ្មីនេះមានសេចក្តីប្រកាសដែលដាក់ផ្លាកនៅក្នុងលិខិតហ្នឹងជាសង្គ្រោះជាតិជាអីហើយមានកម្មនុវិជ្ជាចុះហត្ថលេខាផងសេចក្តីប្រកាសពីសញ្ញាក់នឹងคล้ายคล้ายខ្ញុំអត់ជឿថាកញ្ញាកម្មនុជានឹងគាត់ធ្វើអាក្រដាស់នឹងទេគឺគេคล้ายបន្លំក្រដាស់នឹងអញ្ចឹងសួរថាម៉េចបានជាមនុស្សចំណាយពេលคล้ายបន្លំទី1ខ្ញុំក៏លើកឃើញថារឿងคล้ายបន្លំនឹងវាជាប់តាក់ទងនឹង CPPទី2ការខ្លែងបន្លំនឹងវាជាប់តាក់ទងមនុស្សដែលផ្កាប់មុខជាមួយរាំងស៊ីនៅក្នុងប្រព័ន្ធ chat room ប្រហែលថ្ងៃហ្នឹងគេនិយាយណាណាគេនិយាយមូលបង្កាច់គេបំផ្លាញកូនស្រីកំសុខាដែលកូនស្រីកំសុខាហ្នឹងអត់ទាំងបានធ្វើអំពើនឹងផងខ្ញុំសូមប្រាប់ថាខ្ញុំសុកសុគន្ធនេះបើសិនជាកញ្ញាកម្មនុជាលោកសម្រាប់ចាត់ប្រឡូកក្នុងឆាកនយោបាយខ្ញុំអត់គ្រប់ត្រួតគាត់ទេនេះប្រាប់តាមត្រង់ខ្ញុំអត់គ្រប់ត្រួតទេពេលព្រោះពេលវេលាដែលចាញ់ប្រឡូកក្នុងឆាកនយោបាយឥឡូវនេះវាខុសកាលវេលា
អ្វីដែលខ្ញុំចង់ឃើញកញ្ញាកមនុជាធ្វើគឺយកចិត្តទុកដាក់ដោះស្រាយបញ្ហាឪពុកដែលជាប់ឃុំអញ្ចឹងខ្ញុំអត់ជឿថាកញ្ញាកមនុជានឹងប្រឡូកក្នុងឆាកនយោបាយឥឡូវទេជាការពិតណាស់ខ្ញុំគោរពសុឆន្ទៈរបស់មនុស្សហើយនឹងសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយតែបើកញ្ញាកំណត់ជាលោកប្រឡូកនយោបាយនៅក្នុងពេលឥឡូវនេះខ្ញុំអត់គ្រប់គ្រងទេតែបើវាអត់មានសុខសគន្ធគ្រប់គ្រងក៏វាគ្មានបញ្ហាដែរព្រោះខ្ញុំតែម្នាក់ឯងណាតែខ្ញុំចង់ប្រាប់អញ្ចឹងដើម្បីឲ្យលោកអ្នកភ្លឺភ្នែកថាខ្ញុំអត់មានកាន់ជើងកំណត់ជាទេខ្ញុំអាណិតអសូររឿងគេចាប់លោកកឹមសុខាដាក់គុកខ្ញុំចង់ឲ្យមានការដោះលែងលោកកឹមសុខាមកហើយបើលោកកឹមសុខារួចចាកពីការឃុំឃាំងហើយមកប្រឡូកនយោបាយក៏ខ្ញុំអត់គ្រប់គ្រងគាត់ដែរចាំសំដីខ្ញុំទុកខ្ញុំអត់គ្រប់គ្រងនយោបាយកិច្ចការនយោបាយរបស់លោកកឹមសុខាទេពីមុនមកក៏ខ្ញុំអត់បានគ្រប់គ្រងឥឡូវក៏ខ្ញុំអត់បានគ្រប់គ្រងទៅថ្ងៃមុខបើគាត់រួចខ្លួនខ្ញុំអបអរសាទរសប្បាយចិត្តនឹងគាត់តែបើឲ្យខ្ញុំគ្រប់គ្រងគាត់អត់ទេនេះនិយាយឲ្យស្រួលស្ដាប់អញ្ចឹងកញ្ញាកំណោជាក្តីបើធ្វើនយោបាយបច្ចុប្បន្នឥឡូវនេះខ្ញុំយល់ឃើញថាវាអត់ត្រូវកាលវេលាទេអ្វីដែលកញ្ញាគួរតែធ្វើគឺខំប្រឹងប្រែងយ៉ាងណាឲ្យមានការដោះលែងឪពុកជាករណីកិច្ចសំខាន់ណាណាអានឹងមួយតែអ្វីដែលខ្ញុំចង់ឃើញកញ្ញាកំណោជានិយាយពាក្យមួយម៉ាត់គឺនិយាយឲ្យវាដាច់ហ្មងបើសិនណាជាកញ្ញាកំណោជាមិននិយាយពាក្យហ្នឹងទេពួកអាដែងដែលផ្កាប់មុខជាមួយសំរាំងស៊ីវាមូលប្រកាច់ប៉ុណ្ណឹងហើយវាធ្វើឲ្យខូចឲ្យខូចកេរ្តិ៍ឈ្មោះរបស់កញ្ញាកំណោជាដែលអត់ដឹងអីណាអញ្ចឹងខ្ញុំយល់ឃើញថាកញ្ញាកំណោជាគួរចេញលិខិតមួយប្រាប់ថាទី1កម្មនុជាអត់ត្រូវការគោរពបុគ្គលឈ្មោះសំរាំងស៊ីទេអត់ត្រូវការគ្រប់គ្រងគំនិតនយោបាយរបស់បុគ្គលសំរាំងស៊ីទេពីព្រោះបុគ្គលសំរាំងស៊ីគ្មានតួនាទីអ្វីក្នុងបកសង្គ្រោះជាតិទេដូច្នេះកម្មនុជាហើយនឹងសំរាំងស៊ីគឺជាមនុស្សស្មារតីគ្នាហើយអត់មានការប្រណាំងប្រជែងគ្នាទេពពោះបុគ្គលកម្មនុជាអត់មានធ្វើនយោបាយក្នុងបកសង្គ្រោះជាតិទេជាមន្ត្រីនៃបកចំណែកបុគ្គលសំរាំងស៊ីគ្មានកម្ៃស្រែងអីដែលត្រូវកម្មនុជាគោរពឬក៏ស្ដាប់តាមទេពីព្រោះគ្រាន់តែជាសមាជិករបស់បកអារឿងអតីតកាលទាំងម្បាលម៉ានអានឹងរឿងរបស់រាំងស៊ីបើនៅមានអ្នកថ្វាយអង្គមរាំងស៊ីឲ្យថ្វាយអង្គមទៅប៉ុន្តែកញ្ញាកម្មនុជានិយាយច្បាស់ថាខ្ញុំអត់ទទួលស្គាល់រាំងស៊ីអត់ត្រូវការគ្រប់គ្រងរាំងស៊ីអត់ត្រូវការនិយាយមួយរាំងស៊ីអត់តាក់ទងជាមួយរាំងស៊ីនិយាយឲ្យចំមកណាណាស្អីស្អាតកោះធំកម្មនុជាត្រូវគេវាយប្រហារគ្រប់កន្លែងហើយគ្នាខំធ្វើការក្នុងបកសង្គ្រោះជាតិ
ហើយម៉ាស៊ីសំរាំងស៊ីនឹងកេងប្រវាញ់យកគុណបំណាច់នយោបាយគ្រប់ពេលប៉ុន្តែអង្គភាពផ្សព្វផ្សាយរបស់ម៉ាស៊ីសំរាំងស៊ីវាយប្រហារគេដូច្នេះហើយយើងខ្ញុំចង់ឃើញគណៈកញ្ញាកម្មនុជាប្រកាសដាច់ណាត់ហ្មងថាសំរាំងស៊ី is nobody សំរាំងស៊ី is nobody មានន័យថាម៉េចណាមានន័យថាខ្ញុំកម្មនុជាអត់មានត្រូវការទទួលស្គាល់បកគលសំរាំងស៊ីនឹងទេពីព្រោះរយៈកាលកន្លងមកធ្វើឲ្យតែឪពុកខ្ញុំជាប់រឿងគាត់មិនចូលចិត្តឪពុកខ្ញុំຕົកដល់ឡែកប៉ិនកំប៉ះពណ៌ខ្ញុំហើយប្រកាសប្រាប់អស់លោកនៅក្នុងសង្គ្រោះជាតិហ្នឹងតើបើអស់លោកណាចង់ដើរតាមលោកសំរាំងស៊ីដែលលោកសំរាំងស៊ីនឹងអត់មានអំណាចអីចង់ដើរតាមកុំមកនិយាយមើលខ្ញុំខ្ញុំអត់ដឹងអីទេចាប់ពីព្រោះកញ្ញាកម្មនុជាមិនអាចអង្គុយសង្ងំឲ្យគេជេររហូតអញ្ចឹងទេពីព្រោះជាការថោកទាបណាស់ណាបាទស្អីស្អាតអានឹងយើងយល់ខុសគ្នាហើយខ្ញុំអត់មានត្រូវការអញ្ចឹងហើយបានខ្ញុំមិនចូលចិត្តនយោបាយលោកហ៊ុនសែនតែអត់ត្រូវការត្រួតពងសំរាំងស៊ីទេហើយចង់ពួកគ្រប់គ្រងសំរាំងស៊ីនឹងធ្វើបាបខ្ញុំប៉ុណ្ណាក៏ដោយខ្ញុំមិនព្រមទៅតាមទេពីព្រោះខ្ញុំគ្មានឃើញតម្លៃតន្តិចសោះសប្ដងនេះខ្ញុំអត់មានឃើញតម្លៃប៉ុនកញ្ចក់ដៃថាត្រូវទៅគ្រប់គ្រងនយោបាយរបស់សំរាំងស៊ីមនុស្សសំរាំងស៊ីនេះមនុស្សអត់ប្រយោជន៍មនុស្សអត់ប្រយោជន៍មនុស្សគឺជាគល់ឈើមួយពាំងផ្លូវទេមនុស្សអត់ប្រយោជន៍ហើយក្នុងរយៈកាលមួយឆ្នាំកន្លងមកនេះខ្ញុំជំរាបចិត្តមួយឆ្នាំហើយណាខ្ញុំជំរាបណាអាលិខិតហ្នឹងវានឹងសាបសូន្យទៅបើសិនជាកម្មនុវិជាប្រកាសផ្ដាច់ត្មងថាសំរាំងស៊ី is nobody ខ្ញុំប្រាប់ពេលនេះពេលរើស្ពានចោលពេលពោះបើឲ្យមនុស្សដើរឆ្លងចុះឆ្លងឡើងវាចោតប្រកាន់រហូតរើស្ពានផ្ដាច់កវាត់ចោលប្រទេសកម្ពុជាមិនមានរាំងស៊ីម្នាក់ឯងបញ្ហានយោបាយខ្មែរក៏អត់មានត្រូវការរាំងស៊ីម្នាក់ដែរមានរាំងស៊ីម្នាក់ក៏វាអត់ប្លែកអត់រាំងស៊ីម្នាក់ក៏វាអត់ប្លែកអនាគតប្រទេសកម្ពុជានៅក្នុងកណ្ដាប់ដៃរបស់លោកហ៊ុនសែនលោកហ៊ុនសែនជាជនផ្ដាច់ការមានរាំងស៊ីធ្វើឲ្យលោកហ៊ុនសែនចំណេញច្រើនអត់រាំងស៊ីលោកហ៊ុនសែនទៅទទួលថ្មីខ្ញុំប្រាប់ណាអញ្ចឹងខ្ញុំយល់ឃើញអញ្ចឹងណាបងប្អូនហើយចង់បងប្អូនដែលផ្កាប់មុខជាមួយសំរាំងស៊ីមកថាខ្ញុំបំបែកបំបាក់អញ្ជើញថាទៅខ្ញុំអត់មានពេលបញ្យលលោកអ្នកដែលផ្កាប់មុខទេហើយលោកអ្នកដែលផ្កាប់មុខហ្នឹងក៏អត់មានឱកាសដែរណាលោកអ្នកដែលផ្កាប់មុខអស់ហ្នឹងអត់មានឱកាសទេពោល25ឆ្នាំហើយបើសិនជាអស់លោកមានឱកាសវាមានបាត់ទៅហើយអញ្ចឹងមិនចាំបាច់និយាយគ្នាទេអ្វីដែលខ្ញុំឃើញនៅក្នុងនយោបាយរបស់លោកសំរាំងស៊ីគឺបន្តឲ្យលោកហ៊ុនសែនកាន់អំណាចរដ្ឋបាលឆ្ងាយតែប្រហែលហ្នឹងលោកហ៊ុនសែនតកូនតចៅទៀត
រហូតដល់យ៉ាងណាដល់ណានយោបាយសំរងស៊ីអត់បានកែទេណាអឺស្រីស្អាតអ្នកជំនួសបងឯងខ្ញុំកូនក្មួយដតៃដតៃយើងសត្វតែខ្មែរសក់យើងយើងមិនធ្វើរាងស៊ីនឹងវាទេវតាឯងវាឲ្យយើងឯងបានជំនួសម្បានណាខ្ញុំមួយឆ្នាំហើយគេប្រាប់ខ្ញុំថាឲ្យតប៉ះសំរាងស៊ីលោកជេមសក់ឯងនឹងត្រូវធ្លាក់ប្រជាប្រិយភាពមានធ្លាក់ឯណាអត់ផងប្រជាប្រិយភាព Talk Show ខ្ញុំកើនឡើងជាងមុនសប្ដងខ្ញុំមាន20 channel ដែលផ្សព្វផ្សាយ talk show ខ្ញុំ reach out to 1.7 million people ណាអញ្ចឹងខ្ញុំអត់មានត្រូវការទេណាអរគុណបុយចិនរាខ្ញុំកែគួរក្បាលក្មួយឯងមិនបានទេណាប៉ុន្តែបើក្មួយឯងមិនពេញចិត្តអាហ្នឹងក៏មិនដឹងធ្វើម៉េចមិនអញ្ចឹងមិនចាយើងបែកផ្លូវគ្នាទៅពពុះខ្ញុំមិនមែនបំរើក្មួយឯងណាណាបុយចិនរាបើមនុស្សខ្មែរ100នាក់មានគ្រោះថ្នាក់ហើយខ្ញុំមានពេនីស៊ីលីនឬក៏អង់ទីប៊ីយោទិក17ខ្ញុំទៅសង្គ្រោះមនុស្សអាសន្នបើកាន់តែជាក្មួយបុយចិនរាឯងមិនពេញចិត្តមនុស្ស16លាននាក់ខ្ញុំត្រូវការដោះស្រាយខ្ញុំត្រូវការបបួលខ្ញុំត្រូវការបញ្យលយល់ទេអញ្ចឹងវាអត់មានបញ្ហាទេមិនពេញចិត្តក៏មិនដឹងធ្វើម៉េចណាអានឹងអញ្ចឹងណាអូស៊ីណាមិនសំខាន់ទេរឿងប្រុសរឿងស្រីណាมันสําคัญទេខ្ញុំនិយាយនេះគឺក្នុងសភាវៈអញ្ចឹងយើងគិតមើលឥឡូវយើងយកមកគិតមើលទៀតណាបងប្អូនយើងគិតមើលយើងនាំគ្នាគិតរឿងព្រំដែនអ្នកដែលជួយហ៊ុនសែនឲ្យសម្រេចកិច្ចការព្រំដែនជាមួយយួនមនុស្សទី1សេនុណាមនុស្សទី1សេនុមនុស្សទី2សំរងស៊ីណាដោយសារតែយើងល្ងឹតល្ងងយើងជឿទៅលើសេនុហើយនឹងសំរងស៊ីឥឡូវព្រំដែនយួនបោះបកគោចិត្តហើយណាអាហ្នឹងរឿងព្រំដែនណាណាហើយយើងទៅជឿលើយាយហួររៀលខេមរិនទៅលើកទង់អីនៅតាមទល់ដែនអីពួកនឹងធ្វើនយោបាយទ្រព្រះសុទ្ធលោកហ៊ុនសែនឲ្យសម្រេចកិច្ចការជាមួយយួនមានបានប្រយោជន៍អីណាយើងគិតមើលមើលសំរងស៊ីជាមួយនរោត្តមសេនុពញ្ញាពេលខ្មែររហូតដល់លោកហ៊ុនសែនសម្រេចកិច្ចការទឹកដីជាមួយវៀតណាមមួយមួយទៀតរឿងនិគមជនយួនដែលមករស់នៅស្រុកខ្មែររហូតដល់សប្ដងចេះខ្មែរឡើងស្ទាត់ណាមកអ
មកចេះខ្មែរឡើងស្ទាត់ណាមកចេះខ្មែរឡើងស្ទាត់ឡើងคลายទៅជាកូនខ្មែរឡើងណានៃដោយសារតែនយោបាយសេនុហេងហ៊ុនសែសំរាំងស៊ីនេះសំរាំងស៊ីធ្វើនយោបាយប្រឆាំងប្រជាពេល25ឆ្នាំអត់ព្រមដកខ្លួនចេញឬក៏អត់ព្រមគៀសជៀសផ្លូវទេកាងឲ្យតណ្ណាបង្កើតគណៈបកថ្មីអ្នកណាចង់ចេញឆាកនយោបាយចោតគេសេដ្ឋកិច្ចអាយ៉ងអីដើម្បីខ្លួនឯងនឹងនៅនឹងរហូត25ឆ្នាំនេះបើយួនវាទៅបង្កើតវាអាយុ25ឆ្នាំណាហើយបើយួនវាមកពី79មកណាបើយួនវាមកពី79មកវាមានចៅទៅហើយនយោបាយសេនុសំរាំងស៊ីនេះចាំពួកយួនឲ្យស្របច្បាប់ឡើងពេញប្រទេសហើយឥឡូវនេះទៅបោះឆ្នោតបោះអីងាយឈ្នះទេពីព្រោះយួនវាពេញស្រុកពេញដីហើយរៀងរាល់ថ្ងៃខ្ញុំធ្វើ talk show កូនយួនមកជេរខ្ញុំរាល់ថ្ងៃណាអញ្ចឹងអាធ្វើនយោបាយពជាពេល25ឆ្នាំនេះគឺត្រួតព្រះសុទ្ធហ៊ុនសែនណាសេនុឯងសំរាំងស៊ីនេះពញ្ញាកំណើតឲ្យហ៊ុនសែនធំធាត់រហូតដល់ឥឡូវហើយប៉ុណ្្នឹងហើយយើងនៅមិនព្រមយល់ទៀតយើងចាំដល់ងាប់ទៅហ៎ណាហ្នឹងខ្ញុំនិយាយត្រង់ណាបងប្អូនទី1រឿងព្រំដែនឥឡូវអង្គរខ្លាយទៅជាបាយណាបន្តមកទៀតណារឿងជនជាតិយួនឥឡូវមានចាំឯឆ្នាំ2014សំរាំងស៊ីប្រកាសក្តែងក្តែងថានឹងឲ្យកាតយួនឥឡូវនេះហ៊ុនសែនគាត់ចង់ឲ្យយួនសុបាយចិត្តជាងគាត់ឲ្យកាតយួនមុនសំរាំងស៊ីសំរាំងស៊ីថាប្រទេសអាលីយណាហាមាត់ឡើងប្រទេសអាលីយហាមាត់ឡើងប្រទេសអាលីយប៉ុន្តែគាត់បាសេវាកងដើរលេងវិសមកាលឥឡូវជីកប៉ោះហោះចង់មកអាមេរិកទៀតណាណាអត់មានធ្វើការអីទេពជាពេលដើម្បីឲ្យហ៊ុនសែនសម្រាប់គ្រប់ផែនការទាំងអស់ខ្ញុំនិយាយចំណុចនេះអត់មានស្អប់ខ្ពើមលោកសំរាំងស៊ីទេប៉ុន្តែពិតណាស់វាពិតហួសពីការពិតបើសិនណាជាបងប្អូនផ្កាប់មុខឲ្យបងប្អូនមើលមិនឃើញអានឹងបងប្អូនតិចតិចងាប់អស់ពូជជាមួយគេណាហើយខ្ញុំប្រាប់ទៅណានៅពេលបងប្អូននៅក្នុងស្រុកដែលផ្កាប់មុខជាមួយសំរាំងស៊ីដាច់ពូជរាំងស៊ីអត់ដាច់ពូជទេព្រោះកូនចៅរាំងស៊ីឲ្យមានប្តីមានសីនៅក្រៅស្រុកអស់ហើយគេអត់ដាច់ពូជទេដូច្នេះហើយដាច់ពូជតែបងប្អូនបើបងប្អូនសប្បាយចិត្តដាច់ពូជអានឹងខ្ញុំមិនដឹងធ្វើម៉េចទេណាអញ្ចឹងអារឿងយួននេះសំរាំងស៊ីជួយយួនរហូតដល់ឥឡូវណាបន្តមកទៀតអំពើពុករលួយសំរាំងស៊ីកាលនៅធ្វើរដ្ឋមន្ត្រីត្រូវហើយស្រីស្អាតមកពីគាត់ខ្សោយអញ្ចឹងឈប់ទៅឬក៏ព្រួតដៃគ្នាធ្វើទៅកុំដើរទូឯកឧទាហរណ៍ថាខ្ញុំធ្វើអីវាមិនកើតយើងត្រូវចងក្រងគ្នាប៉ុន្តែម៉ាស៊ីសំរាំងស៊ីនេះគាត់ចង់ធ្វើទូឯកអញ្ចឹងត្រូវតែតវ៉ាណាអានឹងមួយយើងគិតមើលណា
រដ្ឋធម្មនុញ្ញតម្រូវឲ្យការដោះស្រាយ២ភាគ3សំរងស៊ីលុញព្រះសុទ្ធហ៊ុនសែនដូរទៅ50:1អត់មានថយក្រោយវិញបានទេណាហើយណាអត់មានថយក្រោយវិញបានទេលុញព្រះសុទ្ធហ៊ុនសែនអាណាដែលមានរៀនសូត្រចេះដឹងនៅស្រុកប្រាំងទៅដូររដ្ឋធម្មនុញ្ញជាមួយហ៊ុនសែនយក50:1ហើយពួកឆ្លក់អង្វែងនឹងសំរងស៊ីមកណាស្អីស្អាតកុំអស់សង្ឃឹមពេកកាលមុនសំរងស៊ីចាប់បដិសន្ធិក្នុងផ្ទៃម្ដាយគាត់មានអ្នកណាកាន់ស្រុកខ្មែរហើយក្រោយស្អីនោះងាប់ទៅហើយមានអ្នកណាកាន់ស្រុកខ្មែរកុំគំនិតខ្លីពេកបងកុំគំនិតខ្លីបងឯងនិយាយនេះណាអត់ឲ្យតម្លៃខ្លួនឯងទេណាបងឯងនិយាយថាណាអត់ពីសំរងស៊ីទៅអត់មានអាណាគ្រប់គីឡូមានអ្នកសារព័ត៌មានខ្លះគេខំប្រឹងស្រែកក្តែងក្តែងឯកឧត្តមសំរងស៊ីគ្រប់គីឡូខ្ញុំសួរថាឯកឧត្តមសំរងស៊ីអញ្ចឹងអត់ឯកឧត្តមសំរងស៊ីឯងងាប់ហ៎ណាក៏ល្ងងម៉េចមិនក៏យើងមើលងាយខ្លួនយើងកូនឯងប្អូនឯងបងប្អូនមិនបានយើងមើលងាយខ្លួនយើងម្ល៉េះកែងយើងថាយើងជាខ្មែរមិនយើងមើលងាយខ្លួនយើងម៉េចមិនក៏យើងមើលងាយខ្លួនយើងថាវាអត់ពីរ៉ាន់ស៊ីណាជំនួសរាំងស៊ីអានឹងហើយគេហៅថាគណិតចាញ់រហូតចាញ់រហូតដល់ចូលភ្នោចាញ់ខ្លាំងណាស់ណាចាញ់ខ្លាំងណាស់ចាញ់តែត្រង់យើងមើលងាយខ្លួនយើងនឹងអត់សមរាំងស៊ីមិនទៅមិនដឹងយ៉ាងណាទេដោយខ្ញុំធ្វើ talk show អញ្ចឹងមានអ្នកមកប្រាប់ខ្ញុំថាកុំឲ្យប៉ះពាល់លោកសំរងស៊ីតែប៉ះពាល់វិនាសខ្ញុំមិនឃើញសុខសគុណនឹងវិនាសផងដែរមកពីអីមកពីសុខសគុណគាត់ខំធ្វើលូនគាត់ណាហើយពួកសេនាឈានមុខដែលមកជេរខ្ញុំមកបំផ្លាញខ្ញុំសពគប់នឹងថាឲ្យខ្ញុំវិនាសមិនក៏ឥឡូវពួកនឹងនៅសល់តែ2000ឯងខ្ញុំនៅមានមនុស្ស10000អ្នកពេញមើលរដងហើយបំបែកទៅ20ប៉ុស show ខ្ញុំ reach to 1.7 million people ស្អីស្អាតអ្ហាស្អីស្អាតឯងកើតមកមានប្រជាប្រិយភាពជាប់ពីផ្ទៃម្ដាយមកឬយ៉ាងណាប្អូនសំឡាញ់មកពីយើងដើរពឹងគេនឹងហើយណាមកពីយើងដើរពឹងគេនឹងហើយបានជាយើងនឹងហ៊ុនសែនគាត់កាន់កិច្ចការបានទាំងអស់ឥឡូវព្រំដែនយួនសម្រេចដោយសារអីដោយសារតែសំរងស៊ីសេនុជួយហ៊ុនសែនហ៊ុនសែនកាន់អំណាចដល់សពថ្ងៃដោយសារអា50:1ដែលសំរងស៊ីជួយហ៊ុនសែនយួនឥឡូវចូលធ្វើការពេញរចនាសម្ព័ន្ធខ្មែររហូតដល់មើលលែងដឹងថាយួនដោយសារតែសេនុនឹងសំរងស៊ីអំពើពុកអលួយរហូតមកទល់សពថ្ងៃនេះដោយសារតែមានសំរងស៊ីទប់ជើងក្រែមិនបានទប់ជើងក្រែខ្ញុំចាំកាលគាត់កើតគណៈបច្ចេកខ្មែរឆ្នាំ1995គាត់ថាគាត់មានដូស៊ីយេគាត់មានដូស៊ីយេរឿងពុកអលួយតែហេតុប៉ះគាត់នឹងបច្ចេកអានឹងមកទ
ទីបំផុតឥឡូវនេះខ្មែរឈានដល់សម័យកាលពួយអលីងសំរងសៀដូសៀពុកលួយគាត់នៅណាគាត់ទុកតែឲ្យហ៊ុនសែនហៅគាត់ចូលស្រុកវិញតាប្រពន្ធគាត់នៅឃើញហ៊ុនសែនគាត់នៅឃើញហ៊ុនសែនដើរមកចិត្តមុខឥឡូវស្ញាញ់ណាតែចំពោះខ្មែរដតីទំនើងយើងគិតមើលមកណាអញ្ចឹងព្រំដែនក៏សេនុជាមួយសំរងស៊ីជួយហ៊ុនសែនអនេកជនជាតិយួនសេនុសំរងស៊ីជួយហ៊ុនសែន50បូក1ក៏សំរងស៊ីសេនុស្ថិតនៅក្នុងគំនិតជាមួយគ្នាជួយហ៊ុនសែនក្រោយមកទៀតក្រោយពីបោះឆ្នោតឆ្នាំ2013ហើយឆ្នាំ2014ដែរសំរងស៊ីចង់ធ្វើវិសោធនកម្មមាត្រាទី2មាត្រា2រដ្ឋធម្មនុញ្ញដូរខ្នាតផែនទីទៀតអានឹងមិនជួយហ៊ុនសែននេះហីវាមិនដែលការទូតអីទេស្រីស្អាតកុំទៅជឿនោះការទូតតើយើងអស់ខោទៅហីបងឯងកុំឆោតពេកបងឯងរស់នៅដោយសារសំរងស៊ីឬរស់នៅដោយសារខ្លួនឯងណាអញ្ចឹងហើយបានជាខ្ញុំហ្នឹងមិនជឿណាខ្ញុំអត់ជឿទេខ្ញុំអត់ជឿទេអត់ជឿទេណាហើយមនុស្សច្រើនណាស់ដែលខ្ញុំបបួលឲ្យអត់ជឿឥឡូវហ្នឹងកែចិត្តបងប្អូនកូនក្មួយមួយចំនួនច្រើនឥឡូវយល់ច្បាស់តែសំរងស៊ីនេះមិននឹកអត់ប្រយោជន៍គឺគល់ឈើមួយអាលំបាំងផ្លូវណាគល់ឈើមួយរលំបាំងផ្លូវហើយសពថ្ងៃខ្ញុំអណាណែខ្ញុំអណាឬសូសំឡេងចេះចេះអីខ្ញុំអណានិយាយតាមត្រង់ណាខ្ញុំប្រាប់តាមត្រង់ខ្ញុំអណាខ្ញុំអណាអ្នកគ្រប់គ្រងសំរងស៊ីគិតហ្នឹងណាខ្ញុំអណាខ្ញុំអលែងនិយាយមិនក៏មិនធ្វើទៅណាខ្ញុំអណាខ្ញុំអត់តបាទេខ្ញុំមិនដឹងថាលោកណានេះទេណាបើយើងរស់នៅសម្រាប់តែចាញ់អាហ្នឹងក៏បញ្ចប់ឲ្យធ្វើម៉េចណាពីព្រោះយើងរស់នៅចាំតែចាញ់គេចាត់គឹមសខាដាក់គុកចឹងគេធ្វើល្បិចទី1ឲ្យលោកសំរងស៊ីចេញទៅមកក្រៅប្រទេសមកលាលែងចេញពីតំណែងលោកសំរងស៊ីលាលែងចេញពីតំណែងឲ្យទទួលគឹមសខាដាក់គុកលោកគឹមសខាឡើងធ្វើប្រធានគេចាប់លោកគឹមសខាដាក់គុកដល់ពេលលោកគឹមសខាដាក់គុកកូនស្រីដែរចេញមកណាតំណែងជាមួយបរទេសណាមិនមែនតែកូនស្រីទេតំណែងជាមួយបរទេសលោកគឹមលោកសំរងស៊ីនិងអ្នកសហការីរបស់គាត់ដីទេទៀតពួកយើងទាំងអស់គ្នាទៀតខំធ្វើបដកម្មគ្រប់ជ្រុងជ្រោយទាំងអស់ប៉ុន្តែគេមោទនភាពតែនាងគឺមនោវិជ្ជាទេស្វាថាតែមានចាប់អារម្មណ៍អត់កន្លែងហ្នឹងទៅកន្លែងណាទៅកន្លែងណាគឺគេថតគេបង្ហោះគេថតបង្ហោះគេបង្អាប់លោកសំរងស៊ីអត់ធ្វើនេះអត់ធ្វើនោះមានតែគឺមនោវិជ្ជាទេអញ្ចេះមួយអញ្ចេះពីរលើតើតើមើលតើគុកសុបនិមិត្តឬក៏មិនសុបនិមិត្តទេហេតុនេះក៏ចៃដន្យម្លេះដល់ពេលលោកគឹមសខាអប្រមលាលែងជាពីតំណែងទៀតយកប្រធានបកហ្នឹងយកទៅក្នុងគុកអត់មានធ្វើអ្វីកើតទាំងអស់អ្នកនៅក្រៅ
តែពេលលោកសំលោកប្រធានសំឡង់ស៊ីគាត់បង្កើតចលនាសង្គ្រោះជាតិមួយគេនាំគ្នាខឹងវាយប្រហារគ្រប់ជ្រុងជ្រោយទាំងអស់ខឹងលោកសំឡង់ស៊ីបើកចលនាសង្គ្រោះជាតិគេចោទលោកសំឡង់ស៊ីថាលោកសំឡង់ស៊ីបំបីបំបាក់ខ្មែរបង្កើតចលនាបើបំបីបំបាក់ខ្មែរចលនាខ្ចលអីសពមួយឯងទាំងអស់ហ្នឹងហើយដោយសារគេមានកំណត់ធ្វើអ្វីមួយដល់ពេលលោកសំឡង់ស៊ីគាត់បើកមុនអញ្ចឹងទៅគេមានការខឹងសម្បាននឹងលោកសំឡង់ស៊ីអញ្ចឹងតិចបានគេវាយប្រហារកាន់តែខ្លាំងលើដើមគ្មានណាដែលខឹងរឿងសំរងស៊ីបើកចលនាទេបើតាមការវិភាគរបស់ខ្ញុំខ្ញុំហៅចលនាខ្យល់ហ្នឹងតាំងពីដើមមកមួយថ្ងៃមុនថ្ងៃទី12ខែមករាហ្នឹងអ្នកផ្លូវចៅមហាហ្នឹងបានមកនិយាយជាមួយខ្ញុំបាយថ្ងៃត្រង់មកពេលហើយខ្ញុំប្រាប់ថាវាទៅមិនរួចមិនឃើញទៅមិនរួចទេហើយវាទៅមិនរួចតែខ្ញុំក៏តវ៉ារឿងលោកសំរងស៊ីគាត់បំផ្លាញបកសង្គ្រោះជាតិក្រៅប្រទេសអាហ្នឹងតែប៉ុណ្្នឹងរឿងអីក៏វានេះប៉ុន្តែយើងមិនអាចនឹងទៅកែឆ្នៃអីពួកអ្នកប្រកាសមកបានទេការពិននយោបាយគេសងៃចង់រុញឲ្យកូនកឹមសខាហ្នឹងបើកឹមសខានៅក្នុងគុកខ្លាយជាប្រធានគណៈបកសង្គ្រោះជាតិហើយគេនឹងបន្ថយសម្ពាធអន្តរជាតិណាហើយទីបំផុតគេនឹងចូលដៃជាមួយហ៊ុនសែនបាទអញ្ចឹងហើយបានជាលោកសំស៊ីគឺជាឆ្អឹងតឹងកពួកគេពួកមនុស្សអាក្រក់ទាំងឡាយឥឡូវនេះនៅអាឡម៉ង់ប្រុងប្រយ័ត្នទៅប្រយ័ត្នហ៊ីងក៏ធ្វើសង្គ្រាមរៀលដាល់ពីអាមេរិកទៅដល់អាឡម៉ង់ណាបើមានដើមសក្តីបើមានស្លឹកក្រូចសើចបើមានជីអមរះព្រៅឬជីអីហ្នឹងត្រៀមទុកផងប្រយ័ត្នកងតបហ៊ីងវៃរៀលដាល់ពីស្រុកខ្មែរមកដល់អាមេរិកហើយដល់ឡំងហ្នឹងហើយត្រៀមស្លឹកគ្រៃហើយនឹងស្លឹកក្រូចព្រមទាំងខ្ទឹមសនិងម្រះព្រៅហើយបងអើយបងអនុយោបាយគេនឹងខ្ញុំស្ដាប់អ្នកស្រុកខ្មែរខ្ញុំស្ដាប់ក្រុមជ្រួយអស់ខ្ញុំដឹងគេចង់ប្លន់គណៈបកសង្គ្រោះជាតិយកទៅតាំងពីយូរម្ល៉េះហ្នឹងហើយឃើញគេប្លន់យកគណៈបកសង្គ្រោះជាតិទៅនៅគណៈបកសង្គ្រោះជាតិដល់ពេលនៅ USA គេជួលបោកចូលគ្នាចឹងទៅហ្នឹងហើយដល់ភ្លឺខ្លួនឯងអត់ចូលទៅបើករត់ទៅបើកណែញ៉ៃញ៉ៃណាម្នាក់ឯងហើយចេះតែស្រែកតែគេអត់ចូលអត់ចូលគណៈបាសង្គ្រោះជាតិទៅអត់កើតយើងផ្អើលមានរឿងអីយើងស្រែកមានរឿងអីយើងស្រែកដល់ហើយចឹងទៅណោះធ្វើអត់កើតហ្នឹងហើយដល់ពេលឥឡូវទៀតណាលោកហុងលៀមគាត់ចេញកទុយឲ្យយើងចឹងដាក់គ្រប់គ្នាចឹងទៅចឹងទៅបើដើម្បីបញ្ជាក់ថាអ្នកជាច្រើនដែលមិនគ្រប់ត្រូលហ្នឹងចឹងទៅអាកំណត់តែគេចង់ធ្វើអីគេត្រូវបរាជ័យដើម្បីព្រោះយើងបញ្ជាក់ទឹកចិត្តថាពិភាក្សាច្រើនគឺមិនពេញចិត្តចឹងទៅវាគ្មានអត់អាចធ្វើអ្វីបានទេឲ្យយើងដឹងកាយវិមុតចឹងស្រែកទាំងអស់គ្នាទាំងគេទាំងខ្ញុំស៊ីថាវ៉ាន់អាយចុះបើខ្ញុំធ្វើការឲ្យហ៊ុនសែននឹងខុសច្បាប់ទេហ៎ឲ្យតែខ្ញុំធ្វើការឲ្យហ៊ុនសែនហើយជួយជាតិគួរណាស់តែខ្មែរសប្បាយចិត្តមិនចឹងដូចខ្ញុំខំប្រឹងតវ៉ារឿងហ៊ុនសែនខ្ចីលុយចិនមកចាយឲ្យពុកអលួយដូចខ្ញុំនិយាយពីរឿងហ៊ុនសែនជាប់ច្បាប់សន្ធិសញ្ញាសន្តិភាពសហប្រតិបត្តិការ18កុម្ភៈឆ្នាំ79ដូចជាខ្ញុំនិយាយពីអនិកជនយួននៅកម្ពុជាវាមានអាយុធំរហូតដល់ចូលធ្វើការរាជការបាន
ស៊ីថាជួយប្រាប់ខ្ញុំមើលបើសិនជាខ្ញុំធ្វើកិច្ចការអស់ហ្នឹងជាមួយលោកហ៊ុនសែនហើយបានសម្រេចມັນល្អទេហើយឬក៏មួយស៊ីថាឯងកើតពីមកមានការរើសអើងបើរើសអើងលើកតបទៅវាយហ៊ុនសែនទៅណាស៊ីថាវ៉ាន់ស៊ីថាវ៉ាន់ជួយប្រាប់ខ្ញុំមើលបើសិនជាខ្ញុំធ្វើការជាមួយលោកហ៊ុនសែនឬធ្វើការឲ្យលោកហ៊ុនសែនប៉ុន្តែដោះស្រាយបញ្ហាព្រំដែនដោះស្រាយបញ្ហានិគមជនយួនដោះស្រាយបញ្ហាកម្ចីចិនដោះស្រាយបញ្ហាពុកអលួយដោះស្រាយបញ្ហាសេដ្ឋកិច្ចបានស៊ីថាវ៉ាន់ឯងតើគួរអរគុណខ្ញុំឬក៏ចោទប្រកាន់ខ្ញុំដាក់ទោសមើលស៊ីថាវ៉ាន់ជួយប្រាប់មើលស៊ីថាវ៉ាន់ជួយប្រាប់ខ្ញុំផងណាខ្ញុំសពថ្ងៃនេះណាបើសិនជាលោកហ៊ុនសែនត្រូវការយោបល់ត្រូវការឲ្យខ្ញុំជួយធ្វើកិច្ចការណាអស់ហ្នឹងដើម្បីដោះស្រាយបញ្ហាជីវភាពប្រជាជនបង្កើតការងារធ្វើឲ្យពលករខ្មែរនាំវិនិយោគចូលក្នុងប្រទេសកម្ពុជាឲ្យមានសមមាត្រនិងកិត្យានុកូលដោះស្រាយបញ្ហាជនខុសច្បាប់នៅកម្ពុជាយកចិត្តទុកដាក់និងយកកម្ចីឲ្យប្រសិទ្ធភាពស៊ីថាវ៉ាន់ឯងជឿថាអត់រីសាវហ៊ុនសែនបានអាហ្នឹងនៅក្នុងខួរក្បាលស៊ីថាវ៉ាន់ឯងតាតែខ្ញុំវិញខ្ញុំប្រាប់ស៊ីថាវ៉ាន់ឲ្យត្រឹមត្រូវខ្ញុំជឿថាបញ្ហាខ្មែរទាំងអស់ដោះស្រាយបានសំខាន់គឺយើងមិនដោះស្រាយណាអញ្ចឹងស៊ីថាវ៉ាន់ឯងចង់ដឹងថាខ្ញុំធ្វើការឲ្យហ៊ុនសែនឯអត់ខ្ញុំប្រាប់ថាចុះបើខ្ញុំធ្វើការឲ្យហ៊ុនសែនហ្នឹងវាក្បត់ជាតិឯអីណាលោកសំរាំងស៊ីគាត់ហៅហ៊ុនសែនថាក្បត់ជាតិគាត់ទៅស៊ីបាយជាមួយហ៊ុនសែនប្រពន្ធគាត់ឲ្យកាក់លាក់ជាមួយហ៊ុនសែនសบายចិត្តសងប់គាត់ដើរកិនស្រូវមួយហ៊ុនសែនដើរលេងមួយហ៊ុនសែននៅសង្គ្រាមកោគាត់ទទួលទូរស័ព្ទហ៊ុនសែនគាត់ឲ្យខ្លាក់គាត់បំរើហ៊ុនសែនរហូតគាត់ជេរហ៊ុនសែនថាក្បត់ជាតិតែគាត់ធ្វើការឲ្យតហ៊ុនសែនដល់រហូតស៊ីថាវ៉ាន់ឯងមិនជួយបដៅគាត់ផងទៅភ័យអីខ្ញុំដែលខ្ញុំប្រាប់ត្រង់នេះណាអានឹងវាការពិតហើយ the power ប៉ុន្តែ power ហ្នឹងហ៊ុនសែនគាត់កើតពីម៉ែគាត់មកកាន់ power អីមើលស៊ីថាវ៉ាន់ជួយប្រាប់ខ្ញុំមើលតើពេលហ៊ុនសែនគាត់ប្រសូតចេញមកហ្នឹងគាត់ស្ពាយរត់ក្រោះមកជាមួយយ៉ាងម៉េចចុះស៊ីថាវ៉ាន់ឯងមិនជួយគិតគ្នាផង power is in his hand because he grabbed power he built up power ណា So why don't you have the courage to build your own power? មិនក៏ស៊ីថាវ៉ាន់ឯងមិនមានសេចក្តីក្លាហានខំប្រឹងកសាងអំណាចមិនក៏ដើរឆ្ងល់គេដូចឆ្ងល់នឹងខ្ញុំអីថាធ្វើការឲ្យហ៊ុនសែនហើយចុះបើខ្ញុំធ្វើការឲ្យហ៊ុនសែននឹងវាក្បត់ជាតិឯអីជួយគិតគ្នាមើលមិត្តសម្លាញ់ណាហើយដែរ power ហ៊ុនសែនចាញ់មកខ្ញុំដឹងថាកាលគាត់កើតមកក្តោតបីទេគាត់កើតមកពងស៊ីឡោ3អត់មានខោទៀតផងតែអំណាចគាត់មានសប្ងៃនេះគាត់កសាងគាត់ប្រមូលបានហើយចុះស៊ីថាវ៉ាន់ឯងហើយខ្ញុំអីហ្នឹងមិនក៏មិនគិតខំប្រឹងផង
ម៉េចក៏គិតខំប្រឹងតែដើរឆ្ងល់ហើយចោតណាដោយសំរាំងស៊ីចឹងគាត់ថាហ៊ុនសែនក្បត់ជាតិប៉ុន្តែគាត់ទៅស៊ីបាយជាមួយហ៊ុនសែនគាត់បំរើហ៊ុនសែន50បូក1គាត់ជួយហ៊ុនសែនចង់ធ្វើវិសោធនកម្មមេត្រា2រដ្ឋធម្មនុញ្ញណាហើយលោកលឹមកំយ៉ានិយាយរឿងហ្នឹងណាពួកឆ្កែកាចពួកអីមកជេរលោកលឹមកំយ៉ាលោកលឹមកំយ៉ាអត់បានទៅជួយហ៊ុនសែនដល់ប៉ុណ្ណឹងទេណាហើយមិនក៏មិនឆ្ងល់ផងឯងចុះបើសិនជាខ្ញុំធ្វើការឲ្យហ៊ុនសែនហ្នឹងវាខុសដែរណាជួយគិតនេះមើលមើលណាហ៊ុនសែនកសាងអំណាចគាត់បានហើយចុះយើងហ្នឹងវាកើតអីបានកសាងអំណាចមិនបានចាំឲ្យខ្ញុំឆ្លើយហេស៊ីថាវ៉ាន់យើងកំសាកនឹង1យើងអត់ខំនឹង2យើងបានតមាត់ហើយចោតគ្នានឹង3ណាអានឹងមកពីយើងចំណែកខ្ញុំដែលខ្ញុំចេះដឹងបានប៉ុណ្ណេះដោយសារខ្ញុំខំណាណាអញ្ចឹងរឿងធ្វើការឲ្យលោកហ៊ុនសែនហ្នឹងឯងខ្ញុំសូមប្រកាសប្រាប់បងប្អូនថ្ងៃនេះម្ដង